បើសិនជាដៃម្ខាងពូឯងកាន់កាបូបលុយដៃម្ខាងទៀតកាន់បងក្លក់តែបងក្លក់ក៏ធ្លាក់ជ្រោះបាទបងឯងជ្រើសយកមួយតា បើឯងឆ្លើយដឹងចិត្តឯងថ្ងៃនេះហ่ะ តែសម្រាប់ខ្ញុំបងឥឡូវខ្ញុំឆ្លើយឲ្យអស់ គាត់ ចិត្តហ្មង ប្រកាសហ្នឹងហើយ ដៃមួយចំហៀងកាន់កាបូបលុយ លុយចា ហើយមួយចំហៀងទៀតបងក្លុក ធ្លាក់ជ្រោះ ធ្លាក់ជ្រោះ បាទ ខ្ញុំបើសម្រាប់ខ្ញុំខ្ញុំគិតថាចេះអាចនឹងយកលុយអីព្រោះតែស្អីយកបងក្លុកមកធ្វើអីបើប្រហូតដូចគ្នានេះពេលយើងយកលុយយើងអ្នកយើងបានចាយបានលាក់ផ្សេងចឹងទៅនេះជាអារម្មណ៍ពិតរបស់ខ្ញុំ បាទ ស្គាល់ហើយថ្ងៃនេះ ចឹងសម្រាប់ថាយកលុយ តែនៅក្នុងកាបូបលុយនេះ លុយក្លាយៗ ក្លាយក្លាយ អឺឯងសមមុខឯងហើយ តើអឺឆវី នៅតែយកលុយទៀតឬក៏យ៉ាងណា អឺនៅយកលុយឬក៏ចុះទៅជិតទៅជួយបងក្លក់ក្លក់ អត់ទេបើសិនជាបើលុយខ្លែងខ្លាយ បាទ កវត្តចោលសុខចិត្តចូលទៅយងក្លុកអី បាទនៅក្នុងក្នុងទឹកហ្នឹងសាកពើ សាក់កពើ បាទ អូអត់ទេសុខចិត្តនៅឈរនឹងឈរនឹងកណ្ដាលហ្មង ឈរកណ្ដាលមក ហ្នឹងហើយ មើល ស្អីឯងក៏ដូរលឿនមែន ចុះបើអាកនេះលុយខ្លែងខ្លាយហើយទៅពេលចុះទៅជួយវ៉ែកពើនៅក្នុងទឹកហើយសួរមិនព្រោះឲ្យខ្ញុំយកអាយុជីវិតខ្ញុំទៅជួយ ពេលច្បាស់ពេលហ្នឹងមែនទេបង ច្បាស់ហើយច្បាស់ច្បាស់ហើយ ច្បាស់ទេ អត់អីចាប់ដោះស្រាយទៀតទៅវិញ។